បាទជម្រាបសួរអ្នកនរគ្នាបាទជួបគ្នាជាថ្មីម្ដងទៀតហើយថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូថ្មីស្ដីពីក្នុងការប្រើប្រាស់ទូរស័ព្ទដៃបាទពិសេសទូរស័ព្ទដៃប្រភេទ iPhone បាទអញ្ចឹងថ្ងៃនេះយើងនឹងជួបគ្នាជាមួយនឹងការប្រើប្រាស់ទូរស័ព្ទទៅលើលើអ្វីនោះក៏សូមតាមដានជាមួយនឹងការបង្ហាញរបស់ខ្ញុំបាទដូចតទៅបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកកលឹះមួយតិចទេយកមកចែកជូនអ្នកគ្នាដើម្បីបានជាចំណេះដឹងនៅក្នុងការប្រើប្រាស់ទូរស័ព្ទដៃរបស់យើងបាទពិសេសផ្ដោតសំខាន់ទៅលើទូរស័ព្ទដៃ iPhone ដែលប្រើ iOS 13បាទបាទ version របស់យើងគឺ iOS 13ហ្នឹងឯងបាទអញ្ចឹងតើកលឹះអ្វីនោះសូមតាមដានដូចតទៅបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអ្នកនរគ្នាអំពីកលឹះមួយដែលយើងអាចធ្វើការផ្លាស់ប្ដូរនៅពណ៌របស់emoji sticker របស់យើងឬក៏ style ទៅលើ emoji របស់យើងបាទនៅលើ iOS 13តាមអ្វីដែលយើងស្រឡាញ់ឬក៏អ្វីដែលយើងចង់បានអូខេដូចជាអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនេះបាទគឺសត្វតាជា emoji ដែលយើងអាចប្រើប្រាស់បានជា sticker នៅក្នុងការ send SMS ឬក៏ send ជា messenger បាននៅក្នុង iOS 13បាទហើយក្រៅពីមានរូបរាងគឺលក្ខណៈបែបនេះបាទយើងនៅអាចធ្វើការផ្លាស់ប្ដូរនៅពណ៌របស់វាបានតាមអ្វីដែលយើងចង់បានដែរបាទអញ្ចឹងតោះដើម្បីកុំឲ្យខាតពេលបាទសូមតាមដានដូចតទៅបាទអញ្ចឹងដើម្បីអាចធ្វើការផ្លាស់ប្ដូរពណ៌ថាណាដូចជាពណ៌អាវឬក៏ពណ៌សំលៀកបំពាក់សំទៅពណ៌អាវឬក៏ពណ៌មួករបស់អ៊ីម៉ូជីរបស់យើងអញ្ចឹងបានបាទងាយទេបាទអញ្ចឹងយើងមានអ៊ីម៉ូជីនៅក្នុងហ្នឹងហើយបាទមុនដំបូងអ្នកនរគ្នាគាត់តែចុចសញ្ញាត្រេ3នេះមកបាទសញ្ញាត្រេ3នេះមកវានឹងចេញមកបែបនេះបន្ទាប់មកយើងចុចយកពាក្យថា edit អូខេចុចយកពាក្យ edit បាទហើយយើងចុចយក color ណាមួយដែលយើងស្រឡាញ់បាទអូខេចុចយក color ណាមួយដែលយើងស្រឡាញ់ឬក៏ចុចកន្លែង color ច្រើនបាញ់មិញនេះដូចខ្ញុំហាអញ្ចឹងបាទបាទចុចយកពាក្យ edit មកខ្ញុំហាដល់ទៀត editចុច color ណាមួយដែលយើងស្រឡាញ់ឬក៏ចុចកន្លែង color ដែលមានច្រើននេះយើងចុចលើវាមកបាទវានឹងមាននៅពណ៌ជាច្រើនសម្រាប់ធ្វើយើងអាចជ្រើសបានបាទពេលយើងស្រឡាញ់ពណ៌អីយើងជ្រើសពណ៌ហ្នឹងទៅឧទាហរណ៍យើងស្រឡាញ់ពណ៌បៃតងអញ្ចឹងយើងរើសវាមកហើយចុចយកពណ៌បៃតងចាស់ឬក៏បៃតងខ្ចីយើងសេរីវាតាមហ្នឹងឬក៏យើងស្រឡាញ់ពណ៌ខៀវណាយើងអាចសេរីយកខៀវចាស់ឬក៏ខៀវខ្ចីដាក់តាមអ្វីដែលយើងស្រឡាញ់ចឹងមកណាចុចយកពណ៌ហើយយើងធ្វើការសេរីទៅបាទឬក៏យកពណ៌ផ្កាឈូកក៏បានដែរហើយយើងធ្វើការសេរីវាចឹងមកទៅតាមពណ៌ចាស់ឬខ្ចីដែលយើងស្រឡាញ់ឧទាហរណ៍ខ្ញុំរើសពណ៌ប៉ុណ្ណេះចុះបាទពេលយើងធ្វើការជ្រើសរើសពណ៌ដែលយើងស្រឡាញ់រួចរាល់ហើយយើងចុចលើពាក្យថាដាន់មកបាទពេលនោះបាទ emoji របស់យើងនឹងធ្វើការផ្លាស់ប្ដូរពណ៌ទៅតាមអ្វីដែលយើងបានចឹងបានជ្រើសរើសអូខេទៅតាមអ្វីដែលយើងបានជ្រើសរើសបាទអញ្ចឹងយើងចុច back ទៅវិញទៅហើយយើងចូលទៅកាន់ emoji របស់យើងដែលបានតែធ្វើបាញ់មិញយើងឃើញថាបាទមានពណ៌ផ្លែកផ្លែកមានពណ៌ទៅតាមអ្វីដែលយើងបានកំណត់បាញ់មិញបាទយើងចង់រើសច្រើនបរាច្រើនអីចឹងណាអូខេ
បាទអញ្ចឹងយើងមានពណ៌ផ្លែកផ្លែកណាពណ៌ទៅតាមអ្វីដែលយើងស្រឡាញ់អូខេបាទបាទអញ្ចឹងយើងអាចចុចវាដើម្បីមើលនៅពណ៌ដែលយើងមាននឹងឯងបាទអូខេយើងមើលទៅបាទអញ្ចឹងមានពណ៌ច្រើនដែលយើងអាចធ្វើការជ្រើសរើសឬក៏ពណ៌ដែលយើងស្រឡាញ់បានអូខេអរគុណសម្រាប់ការតាមដានទស្សនាការបង្ហាញរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេខុសឆ្គងយ៉ាងណាក៏សូមអធ្យាស្រ័យពេលនេះពីខ្ញុំបាទក៏សូមជម្រាបលាហើយជួបគ្នាវីដេអូលើកក្រោយទៀត